ងហ៎ណាម្នោម្នោខាំស្អីនឹងលឹកឈើក៏ស៊ីដែរឃើញទេលឹកឈើនំនេះពួតស៊ីលឹកឈើហ្នឹងឯងដូចអត់អីស៊ីចឹងហ្នឹងឯងដូចអត់អីស៊ីចឹងចៅយើងអឺម៉ាក់យាយអត់លែងវានោះឲ្យវានៅក្នុងហ្នឹងអ្នកឯងហឺក្បាលខូចអត់លែងទេថ្ងៃមួយថ្ងៃណោះកាប់តលិមួកវាមិនណោះឃើញទេអូឆន់នោមនេះដែរស៊ីនោមស៊ីនោមជុះនោមស៊ីនោមឈឺស៊ីជុះស៊ីជុះស៊ីជុះមកនិយាយអត់ប្រឡែងទេអាខ្មៅណោខ្មៅក្បាលខុសជាងគេទុកក្នុងហ្នឹងឯងអូឈឺនោះនោះឈប់អញនោមទេឃើញអត់កន្លែងវាជុះកន្លែងវានោមនោមម៉ែនៅក្រៅម៉ែចាំមើលឪឪនៅណាទៅឲ្យមើលឪណោះឪឯងមីងណោះណោះណោះឃើញទេឃើញឪ ឯងមីងទេមើលឃើញប្រិលនេះឪឯងមីងប្រិលមើលណោះខំស៊ីខំស៊ីដុំថ្មហងដែកស្អីក៏ស៊ីដែរជាប់ IPC គ្រប់មុខអើអាម៉ៅក៏បានចាញ់អើយអាម៉ៅក្នុងនឹងអ្នកឯងណាក្បាលខូចពេកលមោបស៊ីជាងគេជុះច្រើនជាងគេបាច់ចាញ់ឯងនៅក្នុងនឹងហើយអូយខំជើងយាយម៉ែវាមិនទេស្អីបើណែខូចណែអេនេះជើងសោះមួយនឹងហោះជើងពាក់នៅផ្ទះមើលខូចណែអើយអាម៉ៅក៏បានចាញ់អើយណាត់តើមើលអាអាកូនខោអត់បានចាញ់ទេចៅស្អាខូចពេកមិនចាញ់ទេយើងនឹងខូចជាងគេមុំមុខក៏អូណាត់ណាអើយមកយេតឲ្យវាចាញ់អើយធ្វើអីណាឃើញទេអត់កាំងឲ្យធ្វើតពមស្អីណាណៃទៀតអើយនិយាយពីកាំងងារដល់ហើយអ្នកដុំថ្មកាត់អីគេអីគេឡើងស៊ីម៉ងហ្នឹងវាស៊ីអស់ហើយស៊ីម៉ងអីហ្នឹងវាស៊ីអស់ហើយតាពីស៊ីខ្ទេចអស់ហើយហោរបស់ស៊ីណាដើរមើលហ្នឹងមិនមែនដើរធ្វើអីណាដើរហោរបស់ស៊ីណាមើលឲ្យហើយអាយអណិតណាចាគាត់បានចាញ់អូយណិតទៅវើយតិចទៀតណាពួកហ្នឹងផ្លោះលបងប៉ុណ្ណឹងបានហើយហ្នឹងហើយគុំឲ្យស្រឡាញ់ក្បាលខូចចង្ងំHello on អែនិយាយពីបកកែរហអីស៊ីហ្មងណាសំបីតាស្អីផ្លឹកឈើអីតិចតួចក៏វារហស៊ីដែរខូចណាស់ដល់ម៉ោងជុះហើយស៊ីហើយជុះស៊ីហើយជុះអើយមកយីវាយសិនមកយីវាយសិនបានចាញ់អើអាម៉ៅអាម៉ៅចាញ់ហាមកមកយាយនាំចាញ់មកគាត់មកចាំមកងើបមកងើបមកយាយលើកលើកមកលើកមកមកយាយលើកមកលឿនចាញ់ហ่ะជុំមួយទៀតណ៎អូយឈឺណាស់អាចៅក្បាលខូចហើយស៊ីមួយជើងអញអាអេមាត់ក៏ប្រកែមែនមើលស៊ីឡើងចង់បាក់ថ្មញ៉ៃហ្នឹងអញវាយលើហើយវាយលើហើយមើលគៀមនឹងឈាមថ្មញ៉ៃនឹងគៀមទៀតណាខូចហ្មងណាអកកអឹកជាន់ណាជាន់ណាក្បាលខូចអូយខំជើងយាយវាមិនណោះក
lực thông tắc tốc sần anh kiếm xin quá sân bạn anh kiếm ở dưới vai á ôi là bị giật đau của anh nó xí sao xí mó rồi cha này biết ấy nắng vai cho anh mai lời thì biết ấy nắng hả mất nó khôi móng á bị ắt liền nè chắc mớ nè phải ắt liền khang mến ừ? Ôi mua đã xịt bơ á nó nào rột lươn nè mùi mùi là chư xịt bơ chư trẻ lai ôn thì tiết lên ban lai lời thì tiết trái tới trao dây ở hai ôi chứ ốc sốc nữa trẻ lai lên khuyên trái cô ấy sẽ lành phê rồi ngồi bị khô chẳng thế nhận ta xỉ cho xỉ đai xỉ thống xỉ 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 cái trái ứ một ba là tắt đây bỏ một plat một ba tắt bạch thử ấy nó chai thử ấy nó chai không có lột ạ ngọc xì sợ tìm móng à sợ hái nó cũng nó nóng nắng ngay mẹ dây ra thơm mà hộp nha mày cho hỏi anh em mày quả nó nóng nắng rồi bye bye